មកមុខនេះកូនកូនទាំងអស់គ្នាថ្ងៃនេះមានមហោបងុយថ្ងៃណាហើយនាំមានលេខទៅប៉ាលេខដៃរួចហើយហើយទ្រព្យសម្បត្តិប៉ាដែលមានទាំងប៉ាគឺមិនចែកគ្នាស្មើមកប៉ាមិនបាច់ទៅណាហើយបាច់ចាំយំទេបើសិនណាប៉ាមិនបាច់ទៅកូនត្រូវចាំថាមានស្អីស្រួលគ្នាជួយគ្នាទៅនៅជីវិតនេះ